បាទផ្សាយផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទមកនៅរ៉េតសូមជម្រាបសួរលោកនាងកញ្ញាដែលកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីយើងខ្ញុំសូមជូនកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីសម្រាប់យប់ថ្ងៃប្រហ័សពីកើតខែផុតបុត្រឆ្នាំជូតទោសៈពុទ្ធសករាជ2564ដែលត្រូវនឹងថ្ងៃទី20ខែសីហាគ្រិស្តសករាជ2020នៅក្នុងការផ្សាយរបស់ទូរទស្សន៍យើងនៅរាត្រីនេះយើងមានប្រធានបទសំខាន់មួយតកតងនឹងការចងក្រងសិភៅសដែលមានបដិជ្ជគុណបុត្របន្ទិញដែលលោកទទួលបានភារកិច្ចនេះនៅក្នុងការរៀបចំចងក្រងសិភៅនេះក្នុងគោលបំណងធ្វើយ៉ាងណាបំពេញបន្ថែមទៅលើយុទ្ធនាការលុបបំបត្តិបំពើនីតិរដ្ឋភាពនៅកម្ពុជាថាតើការចងក្រងសិភៅនេះប្រព្រឹត្តទៅយ៉ាងដូចម្តេចហើយនឹងបញ្ចេញវានៅពេលណាឥឡូវយើងបានភ្ជាប់បណ្ដាជនបុត្របន្ទិញតាមបណ្ដាញវីដេអូ Skype ខ្ញុំបករណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់ពីចម្ងាយសូមចម្រើនពរញោមមួងណារ៉េតនិងសហការីអាស៊ីសេរីចម្រើនពរកាលណាឃើញនៅខាង background នេះមានភាពស្រស់បំព្រងណាស់ច្បាស់ជាផ្សាយចេញផ្ទាល់ពីវត្តភ្នំសេរីទៅហើយមែនទេបងចាស់ពរនេះនៅមាត់ស្ទឹងវត្តភ្នំសេរីហើយព្រឹកព្រលឹមឡើងមានព័ត៌មានល្អថាគណៈកម្មការស្ទឹងណាស់ស្វាគេចង់ធ្វើផែមួយនៅខាងក្រោយវត្តភ្នំសេរីជាដំណឹងល្អហើយគេនឹងមកជួបអាត្មានៅថ្ងៃសុក្រនេះអាត្មាសប្បាយរីករាយដែលពីយើងចាប់ផ្ដើមទីតាំងនេះហើយមានដៃគូពីរដ្ឋគេចង់ធ្វើជាមួយយើងដូច្នេះមិនត្រឹមតែវត្តអភិវឌ្ឍខាងស្មារតីជំនឿទេគឺអាត្មានឹកឃើញថា spiritual and economic development នៃការអភិវឌ្ឍផ្នែកជំនឿហើយនិងសេដ្ឋកិច្ចនឹងវាល្អដោយយើងប្រើប្រាស់ធនធានធម្មជាតិដែលមាននៅខាងក្រោយវត្តយើងជួយរដ្ឋហើយវត្តយើងនេះនឹងដើរតួនាទីជាមុខជាមាត់របស់រដ្ឋ Massachusetts មួយនឹងគេដែរចំណើនពុះអរគុណប្រគុណចាស់ហើយយើងខ្ញុំបកករណានឹងសួរសំណួរនេះទៅប្រគុណម្ចាស់នៅពេលដែលយើងផ្ដោតទៅលើបញ្ហានីតិរដ្ឋភាពគឺទុកនៅចុងម៉ោងបន្តិចតែយ៉ាងណាងាកមកយុទ្ធនាការនីតិរដ្ឋភាពនេះតាមពិតវត្តភ្នំសេរីនេះคล้ายទៅជាមូលដ្ឋានមួយដែលឃើញប្រជាពលរដ្ឋដែលមានសទ្ធាជ្រះថ្លាដែលចូលទៅទីអារាមនោះជួយបោចវัวជួយសម្អាតស្មៅនឹងទីតាំងវត្តថ្មីនោះក៏មានឃើញដាក់ស្លាកបដាឲ្យប្រជាពលរដ្ឋអ្នកដែលចូលរួមវប្បធម៌បំបត្តិនយុទ្ធនីយការបំបត្តិវប្បធម៌នៃទនភាពនោះនៅទីនោះដែរខ្ញុំបកករណាចាប់អារម្មណ៍លើរឿងនៅក្នុងយុទ្ធនីយការនោះក៏មានការចងក្រងសិភៅមួយដែលឈ្មោះថាសិភៅសប្រគុណម្ចាស់សិភៅសនេះបើតាមជាអ្វីដែលជាទម្លាប់នៅកាត់ឡើងនៅប្រទេសអង់គ្លេសតាំងពីយូរហើយនោះគឺគេហៅថា white paper តែយ៉ាងណាតើសិភៅសនៅក្នុងបរិបទវប្បធម៌បំបត្តិនីតិរដ្ឋភាពនៅកម្ពុជានេះប្រគុណម្ចាស់ចង់សម្ដៅលើអ្វីហើយប្រព្រឹត្តទៅយ៉ាងដូចម្តេចសូមរដ្ឋនីគុំចាស់អរគុណញោមមុងដារ៉េតយើងការងាររបស់គណៈបកសង្គ្រោះជាតិមកដល់ពេលនេះកំពុងធ្វើការងារដុតដៃដុតជើងពីកម្មវិធីធំធំកម្មវិធីទី1គឺយុទ្ធនាការបញ្ចប់នីតិរដ្ឋភាពដែលជាដំណើរការតស៊ូមតិរបស់អ្នកប្រជាធិបតេយ្យនិងអ្នកគាំទ្រអ្នកប្រជាធិបតេយ្យដែលបានចាប់ផ្ដើមធ្វើតាមការចុះហត្ថលេខាលើក្រដាស់និងការចុះហត្ថលេខាលើប្រព័ន្ធអនឡាញប្រព័ន្ធអ៊ីនធឺណិតនេះការងារនេះគឺគណៈកម្មការកិច្ចការបរទេសនយោបាយនិងច្បាប់របស់គណៈបកសង្គ្រោះជាតិអ្នកទទួលខុសត្រូវដឹកនាំដោយលោកជំទាវអនុប្រធានគណៈបកសង្គ្រោះជាតិលោកជំទាវមូសហួរហើយការងារទី2ដែលយើងកំពុងតែធ្វើនេះជាផ្នែកមួយនៃការស្រាវជ្រាវដោយឯករាជ្យប៉ុន្តែទទួលការគ្រប់គ្រងពីគណៈបកប៉ុន្តែការស្រាវជ្រាវរបស់អ្នកស្រាវជ្រាវគឺឯករាជ្យគេធ្វើការវិជាជីវៈរបស់គេប៉ុន្តែធ្វើការបានឯកសារហើយយើងផ្ដល់ឲ្យគណៈបកនយោបាយដែលចង់រកការពិតនៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយការងារស្រាវជ្រាវចងក្រងនិងផ្សព្វផ្សាយនេះគឺប្រធានគណៈកម្មការអាត្មាធ្វើជាប្រធានគណៈកម្មការឲ្យជួយគណៈបកសង្គ្រោះជាតិដោយចំហចំណានពោមិនមានតមថាំងអីខ្លាចថាអីលោកសង្ឃជួយធ្វើនយោបាយអាត្មាថាគេប្រើស្ដាច់ក្នុងវៀងគេប្រើស្ដាច់ក្នុងវត្តឲ្យធ្វើការបម្រើនយោបាយបរទេសគេធ្វើ40ឆ្នាំរហូតដល់ជាតិយើងជាតិបាត់ស្មារតីអស់ទៅហើយយើងមិនព្រមទីទៀនមកទីទៀនអីអាត្មាដែលធ្វើម៉េចឲ្យដីខេមរាគួងហ្នឹងដូច្នេះឲ្យអាត្មាថាដាក់ទៅឲ្យអាត្មាធ្វើប្រធានគណៈកម្មការឲ្យទៅអាត្មាមិនទុំនេះទេឲ្យតែរឿងបានផលទៅជាតិរឿងបានផលទៅជាតិជោះទោះជាហេលកាត់សមុទ្រក៏ហេលដែរវាអត់ទុំនេះទេចំពោះអាត្មាដូច្នេះគណៈកម្មការចងក្រងស្រាវជ្រាវចងក្រងនិងផ្សព្វផ្សាយនេះគឺអាត្មាដើរតួនាទីជាអ្នកប្រធានដែលយើងផ្ដោតអារម្មណ៍ទៅលើសៀវភៅសវ៉ៃភេភើយើងហ្នឹង
ជាភូសរនៅទីនេះគឺថ្មចង់បញ្ជាក់ការស្វែងរកការពិតនៅក្នុងចំណងជើងនៃការស្រាវជ្រាវរបស់យើងគឺឃាតកម្មមិនរកឃាតករដឹងពូណាឃាតកម្មមិនរកភិកឃាតករនេះគឺយើងឃើញថាឃាតកម្មដែលប្រជាពលរដ្ឋខ្មែរឃើញគឺឃើញតែឃាតកម្មពី70ដល់75 79អីហ្នឹងទេដែលយើងមើលឃើញថាវាជាឃាតកម្មធំដុំឃាតកម្មបន្លាយពូជសាសន៍ប៉ុន្តែឃាតកម្មក្រោយឆ្នាំ1993នេះក្រោយការបោះឆ្នោតហើយឃាតកម្ម98នេះដែលអ្នកធ្វើឃាតករជនដែលជាឃាតករហ្នឹងកំពុងតែកាន់អំណាចហើយខ្លាយទៅជាមហាសេដ្ឋីគ្រាន់តែចៅប្រុសចៅស្រីមានយន្តហោះជីកដើរលេងថ្ងៃខូបកណើតអាហ្នឹងយើងទុកឱកាសឲ្យគេធ្វើអំពើអាក្រក់ដាក់ជាតិហើយគេមានឱកាសទាញយកផលប្រយោជន៍ជាតិទៅពន្រើគ្រូសាររបស់គេអាហ្នឹងដែលអាត្មាមើលឃើញថាអាត្មាត្រូវតែធ្វើគណៈកម្មការនេះដើម្បីរកការពុតមួយហេតុអីបានឃាតកម្មយ៉ាងច្រើនឃាតកម្មរាប់សិបឆ្នាំហើយរកឃាតករមិនឃើញប៉ុន្តែអាត្មាមិនផ្ដោតអារម្មណ៍ពី75ដល់79អ្នកណាជាឃាតករអាហ្នឹងទុកឲ្យតុលាការខ្មែរក្រហមលោកមុងដារ៉េតដឹងច្រើនហើយរឿងគេចាយលុយ600លានឲ្យគេធ្វើចោះចំពោះអាត្មានេះអត់មានប្រើលុយប្រើកាក់អីធំដុំទេគឺប្រើលុយកាក់បន្តិចបន្តួចគ្រាន់តែប្រមូលឯកសារគូពីឯកសារនឹងទិញសភៅយើងយកបេះដូងខ្មែរបេះដូងជាតិនិយមយកទៅស្រាវជ្រាវកិច្ចការនេះហើយនិយមន័យនៃសៀវភៅសររបស់យើងគឺជាដំណើរការនៃការស្វែងរកការពិតនិងបង្ហាញការពិតឲ្យមហាជនចូលរួមចំណែកដើម្បីបញ្ចប់ឌីតនភាពនៅកម្ពុជានិងជាខ្លឹមសារនៃពាក្យសៀវភៅសររបស់យើងនិយមន័យឬក៏អត្ថន័យពិតនៃនិយមន័យសៀវភៅសរហើយក្នុងដំណើរការនៃការស្រាវជ្រាវបោះពុំចាញ់ជាសភុសរនេះគឺយើងបែងចែកជា4ផ្នែកផ្នែកទី1គឺយើងសិក្សាអំពីរដ្ឋប្រហារ56កក្ដា97និងការបោកក្របបែកឆ្នាំ1998 30មីនាអ្នកណានៅពីក្រោយខ្នងនឹងងាប់មនុស្សប្រមាណនេះសុំស្លេះប៉ានេះបន្តិចរឿងឃាតកម្មនៅក្នុងស្រុកខ្មែរយើងពលរដ្ឋខ្មែរយើងបានដឹងដំណើរឃាតកម្មដំណើរធ្វើឃាតមនុស្សហើយនឹងអំពើឃាតកម្មនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងបានដឹងតាមកាសែតបរទេសនិងសៀវភៅបរទេសមិនត្រឹមតែប៉ុណ្ណោះសូម្បីតែប្រវត្តិសាស្ត្រកម្ពុជាក៏យើងរីហ្វឺយកតែជនបរទេសម្នាក់គឺដាវីតចេនលឿតែយើងអត់មានអ្នកប្រវត្តិសាស្ត្រខ្មែរអត់មានអ្នកស្រាវជ្រាវខ្មែរនិយាយពីខ្មែរបង្ហាញការពុតឲ្យខ្មែរដឹងទេហើយម្យ៉ាងទៀតយើងធ្លាប់មានផ្នត់គំនិតជឿពាក្យអ្នកបរទេសអញ្ចឹងអាត្មាថាក្នុងដែនសមត្ថកិច្ចនៃការស្រាវជ្រាវរបស់អាត្មាហើយក្នុងសមត្ថភាពអាត្មាជាខ្មែរម៉ារីមកអង្គដែរអាត្មាចង់ឲ្យខ្មែរជឿខ្មែរគ្នាឯងជឿខ្មែរគ្នាឯងតាមរយៈការបង្ហាញការពិតមួយនឹងឯងគឺបង្ហាញការស្រាវជ្រាវនឹងឯងហើយសូមញាតិញោមជនជាតិខ្មែរសូមកុំគិតថានេះជាការងាររបស់គណៈបក្សសង្គ្រោះជាតិដែលត្រូវធ្វើជាការងាររបស់ផុនខ្មែរដែរណាជាការងាររបស់អាត្មាដែរណាជាការងាររបស់យើងជនរួមជាតិខ្មែរគ្រប់រូបដែលត្រូវចូលរួមចំណែកបំពេញករណីយកិច្ចនិងកាតព្វកិច្ចរបស់ខ្លួនដើម្បីរកការពិតកុំអោយយើងអ្នកធ្វើអំពើអាក្រក់ឲ្យងើបទៅអបការពិតទៅជាមួយឥឡូវមកដល់ថ្ងៃនេះពួកអ្នកដឹកនាំក្នុងរបបប្រល័យពូជសាសន៍ពលពតនោះក្នុងតឡាក្តីខ្មែរក្រហមដែលកាត់ទូអស់លុយទាំងលានហើយរកការពិតអត់ឃើញឥឡូវអ្នកណាដែលបង្កើតឲ្យមានរបបនឹងអ្នកណានៅពីក្រោយខ្នងអ្នកណាធ្វើឲ្យខ្មែរនៅសល់តែលាក្បាលតាមសារៈមន្ទីរនោះឥឡូវយើងអត់រយទេដូច្នេះហើយបានថ្មថាទី1យើងអរគុណណាស់ជួនបរទេសដែលបានជួយចំណែកមកចំណែកធំមែនទែនទៅលើប្រវត្តិសាស្ត្រកម្ពុជាប៉ុន្តែឥឡូវនេះជាសក្ការៈថ្មីជាសក្ការៈថ្មីដែលគុលបុត្រខ្មែរគ្រប់រូបត្រូវធ្វើប្រវត្តិសាស្ត្រខ្លួនឯងធ្វើប្រវត្តិសាស្ត្រខ្លួនឯងគឺអាត្មាខ្លួនឯងនឹងចេញដើរទូនីតិមុនគេហើយទោះជាអាត្មាវាមិនមានបញ្ញាច្រើនវាល្ងង់ដូចថាមនុស្សល្ងង់ផុតនេះអាត្មានឹងហើយប៉ុន្តែវាថាយើងចូលចិត្តធ្វើអាត្មាថាអាត្មាល្ងង់ព្រោះអាត្មាលោឡាតាមបណ្ដាញសង្គមហ្នឹងពួកគេនេះចេះគេមិនដែលលោឡាដូចអាត្មាទេអញ្ចឹងបានថាល្ងង់នោះធម្មតាធ្វើសារធាតុជានេះចេះគេមិនដែលលោឡាទេតែអាត្មានេះវាល្ងង់ហ្នឹងបានថាយើងលោឡាអត់ឈប់តាម Facebook តាំងពី2013ម្ដងឯនេះលោឡារាល់ថ្ងៃហ្នឹងចឹងដែរពូដូច្នេះយើងជាសក្ការៈថ្មីដែលយើងអាចធ្វើបានយើងត្រូវនាំគ្នាធ្វើហើយថ្មាជឿថាសៀវភៅសរមួយនេះដែលនឹងបង្ហាញការពិតក្រោយពេលយើងផ្សព្វផ្សាយជាផ្លូវការចុងបញ្ចប់របស់យើងគឺយើងចាប់ផ្ដើមដំណើរការរបស់យើងពីចុងខែកក្កដាចាប់ផ្ដើមរបស់យើងពីចុងខែកក្កដាទៅបញ្ចប់នៅចុងខែតុលាអញ្ចឹងចុងខែវិច្ឆិកាគឺ November យើងនឹងអាចរួចជាស្ថាពរហើយបោះពុំផ្សាយចេញជាសាធារណៈនៅដើមខែធ្នូយើងបញ្ចប់ការស្រាវជ្រាវរួចហើយយើងពិនិត្យត្រឹមត្រូវរួចរੂបូលហើយយើងចាប់ដើមចេញផ្សាយហើយដំណើរការនេះយើងមានអ្នកស្រាវជ្រាវជំនាញបរទេស
ម្នាក់ខ្មែរ3នាក់កាលណាក្នុងការស្រាវជ្រាវរបស់យើងហើយខ្មែរ3នាក់ជាអ្នកសរសេរនឹង3នាក់ហើយជាអ្នកអានកែតម្រូវអក្សរវិរុទ្ធម្នាក់យើងមានអ្នកឯកទេសម្នាក់ដែលមានជំនាញខាងភាសាខ្មែរជួយកែជួយតម្រេតម្រង់ទឹះក្រោយពីអ្នកស្រាវជ្រាវមួយផ្នែកមួយផ្នែកភ្ញើមកអោយគឺយើងហើយយកមកកែតម្រង់ទៅតាមជំនាញនេះឯកទេសភាសាខ្មែរក្នុងដំណើរការនឹងយើងបែងចែកការងារគ្នាតាម chapter តាមជំពូកនីមួយនីមួយតាមផ្នែកដូចដែលអាត្មាបានរៀបរៀងបាញ់មិញរីអេគណៈកម្មការមានសមាជិក6រូបនៅក្នុងនោះគណៈកម្មការរបស់យើងអាត្មាជាប្រធានលោករីគាជាអនុប្រធានលោកម៉ុនសរ៉ាត់ជាលេខាធិការហើយលោកម៉ាទីណុលច័ន្ទជាសមាជិកលោកវណ្ណរិនវណ្ណរិនជាសមាជិកលោកងឹមញែងជាសមាជិកអេដមងឹមញែងដូច្នេះយើងមានសមាជិកនៅក្នុងគណៈកម្មការស្រាវជ្រាវមកពីគណៈបកនយោបាយ5រូបមកពីអ្នកឯករាជ្យអាត្មាអាត្មាថាអាត្មាឯករាជ្យពូអាត្មាឆ្លាញ់គណៈបកមែនប៉ុន្តែអាត្មាមិនអុយគណៈបកប្រើអាត្មានៅវិទអាត្មាមិនចង់ទេដូច្នេះអាត្មាថាអាត្មាឯករាជ្យអាត្មាចង់ធ្វើអីអាត្មាធ្វើហើយវាមិនមែនជាសមាជិករបស់បកទេមកដល់ថ្ងៃនេះអាត្មាមិនចូលជាសមាជិកទេចំណិនពូនៅក្នុងគណៈបកសង្គ្រោះជាតិអាត្មាចំណិនពូថាអាត្មាមិនមែនជាសមាជិកប៉ុន្តែអាត្មាពេញចិត្តនឹងជួយការងារណាដែលអាត្មាចង់ហើយអាត្មាឈប់នៅពីណាដែលអាត្មាចង់ឈប់ដូច្នេះនឹងច្បាស់ការរបស់អាត្មាហើយអរគុណមែនជាពូហើយសូមបញ្ចប់មួយទៀតផ្នែករបស់យើងទាំង4ហ្នឹងផ្នែកទី1របស់យើងគឺពីឃាតកម្មបោកក្របែក30មីនា98ហើយនឹងការធ្វើរដ្ឋប្រហារ97ហើយផ្នែកទី2គឺអំពីការសម្លាប់សិល្បករហើយនឹងសម្លាប់អ្នកកសែតនឹងយើងមានអ្នកស្រាវជ្រាវខ្មែរអ្នកស្រាវជ្រាវខ្មែរម្នាក់អ្នកទទួលខុសត្រូវការងារហ្នឹងហើយផ្នែកទី3គឺយើងធ្វើអំពីហេតុអីបានជាអយុធធននៅតែកើតមាននៅក្នុងកម្ពុជាហើយអំពើនីតិនិភាពនៅតែកើតមានដូច្នេះផ្នែកទី3ជំពូកទី3នេះគឺយើងដាក់ចំណងជើងអំពីយុទ្ធធននៅកម្ពុជាប្រពន្ធយុទ្ធធននៅកម្ពុជាប៉ុន្តែយើងភាកច្រើនជាសំណួរនៅក្នុងផ្នែកទី3នេះហើយផ្នែកទី4របស់យើងគឺជាអនុសាសន៍ហើយនឹងយុទ្ធសាស្ត្រនយោបាយដើម្បីបញ្ចប់អំពើនីតិនិភាពដូច្នេះយើងមាន4ផ្នែកក្នុងការស្រាវជ្រាវសភុសររបស់យើងនេះក្រោយពីយើងរកឃើញការពុតហើយឃាតកម្មមិនរកឃាតករមិនឃាតកម្មមិនរកឃាតករណាឃាតកម្មមិនរកឃាតករនេះជាចំណងជើងនៃការស្រាវជ្រាវរបស់យើងហើយដើម្បីបញ្ចប់អំពើឃាតកម្មត្រូវរកឃាតករឲ្យឃើញបើរកឃាតករមិនឃើញទេអំពើនីតិនិភាពនៅកម្ពុជានៅតែមានបើអំពើនីតិនិភាពនៅកម្ពុជានៅតែមានអយុត្តិធម៌នៅតែកើតឡើងចំពោះខ្មែរគ្រប់រូបដូច្នេះយើងដេញតាមកលាវាហ្នឹងហើយទៅបញ្ចប់ផែនការរបស់យើងអរគុណអពុកម្ចាស់មានធរណីកាហាក់បីដូចជារៀងបន្ទាបបកាយដាក់ខ្លួនខ្លាំងណាស់រឿងថាមិនសូវជាចេះដឹងអីតាមពិតបើស្ដាប់ការពិពណ៌នារឿងសិភៅសនេះគឺដូចគ្នានឹងអ្វីដែលជាគោលការណ៍នៃសិភៅសដែលគេធ្លាប់ប្រើនៅលើឆាកអន្តរជាតិទៅហើយមានបញ្ហាឬគល់នៃបញ្ហាមានអនុសាសន៍របៀបដោះស្រាយនេះអពុកម្ចាស់ចោះបើសិនជាសិភៅនេះបើតាមនៅក្នុងរបៀបគេធ្វើ business ឬក៏នៅក្នុងពាណិជ្ជកម្មអីនោះអា white paper ឬក៏សភៅសហ្នឹងគឺសំដៅទៅលើការបង្ហាញផលិតផលរបស់ខ្លួនដើម្បីទាក់ទាញអតិថិជនឲ្យចាប់អារម្មណ៍នឹង product ផលិតផលរបស់ខ្លួនចោះសភៅសដែលប្រគល់ម្ចាស់មានធរណីការថាស្វែងរកការពិតនេះឲ្យចងក្រងដោយមនុស្សមានមន្ត្រីសំខាន់សំខាន់នៅក្នុងជួរគណៈបកផងហើយមានជនបរទេសផងនេះតើនឹងយកការពិតនេះទៅបង្ហាញអ្នកណាឲ្យមានគោលដៅឲ្យពិតប្រកបហើយធ្វើយ៉ាងដូចម្តេចទៅប្រគុនចាស់ញ៉ាន់ពូបើប្រៀបធៀបពីអ្នកជំនួញហើយនិងអ្នកនយោបាយមានអតិថិជនដូចគ្នាប៉ុន្តែគ្រាន់ថាអ្នកជំនួញគេប្រើពាក្យអតិថិជនអ្នកនយោបាយគេប្រើពាក្យអ្នកគ្រប់ត្រួតញ៉ាន់ពូដូច្នេះនៅក្នុងការស្វែងរកការពិតនេះគឺបង្ហាញអ្នកគ្រប់ត្រួតជាចំណុចចម្បងហើយទី2គឺបង្ហាញជនរួមជាតិខ្មែរនៅឯនេះសមុទ្រនិងខ្មែរនៅឯនគររបស់យើងម្ចាស់នគរម្ចាស់ទឹកម្ចាស់ដីហើយយើងជាម្ចាស់អំណាចម្ចាស់សិទ្ធិម្ចាស់ប្រទេសដែលអាត្មាធ្លាប់លើកឡើងថាខ្មែរយើងនេះមានម្ចាស់ដល់ទៅ3ម្ចាស់ទី1ម្ចាស់អំណាចម្ចាស់ទី2ម្ចាស់ទឹកម្ចាស់ដីម្ចាស់ទី3ម្ចាស់សេដ្ឋកិច្ចប៉ុន្តែយើងនេះដោយសារយើងភ្លេចប្រើទូនីតិជាម្ចាស់នឹងធ្វើឲ្យមនុស្សម្នាក់ដែលគេដាក់ឈ្មោះថ្មីដែលមានអត្តនីស្មើនឹងឈ្កូតនឹងតើមនុស្សដើរប្រជាទិសឈ្កូតណាកុំច្រឡំណាពាក្យហ្នឹងណាពាក្យខ្មែរយើងមនុស្សដើរបណ្ដោយទិសបានមនុស្សជាដល់អរេងដើរប្រជាទិសឈ្កូតណាអញ្ចឹងយើងឃើញថាមានមនុស្សម្នាក់ដឹកនាំប្រទេសហើយដល់ពេលខ្លួនឯងវាលងនឹងអំណាចយូរយូរទៅភ្លេចគិតថាគេហៅឲ្យចង្កូតពោះពាក្យថាបរោះដោយសង្រះទឹងហ្នឹងគឺជាមនុស្សដែលមិនប្រោះក្តីចំណានពោ
ប៉ុន្តែបើអាត្មាប្រើពាក្យនេះអាចគេនឹងស្អប់អាត្មាបន្តិចប៉ុន្តែមិនអីទេបើអាត្មាព្យាយាមនិយាយការពិតចឹងព្រោះអ្នកណាបើកឡានបើកចរាចរណ៍ច្រាស់ទឹះគេថាមនុស្សមិនចេះច្បាប់គេថាមនុស្សមិនដឹងអីអានណាបើថាអ្នកខឹងខ្លាំងគេថាឆ្កួតបើកឡានបើកច្រាស់ទឹះហើយមនុស្សដែលដើរមិនស្របសង្ទនិចគេគេថាមនុស្សឆ្កួតដូចតែគ្នាហ្នឹងប៉ុន្តែគ្រាន់តែគេមិនចង់ថាឆ្កួតគេថាបរោះសង្ហាចឹងទៅវត្តពាក្យវានេះតែមួយហ្នឹងចន្ទនពូអានឹងពាក្យខ្មែរណាខ្មែរពាក្យជ្រូកណាពាក្យលីងសើចអីហ្នឹងជ្រូកមែនទែនប៉ុន្តែមានសេចក្តីល្អណាអញ្ចឹងថ្មនឹកឃើញថាដោយសារយើងភ្លេចប្រើភាពជាម្ចាស់ភាពជាម្ចាស់អំណាចនេះយើងធំហើយយើងនេះទៅយកចង្អុលដៃទៅជ្រក់ទឹកខ្មៅនេះជ្រក់ចំបរោះខ្មៅជួយអែងស្រុកយើងខូចស្រុកអស់ស្រុកយើងស្រុកបៃតងណាស្រុកសម្បូរបែបណាស្រុកសម្បូរដូចនៃសណ្ដាច់បាំងខាត់លុតិសនាថាស្រុកយើងឆ្នាំខ្ទៀសមាសប្រាក់កែវកងវិធ្លាក់តណុយបាទហ្នឹងអញ្ចឹងស្រុកខ្មែរយើងនេះជាស្រុកដែលមានធនធានច្រើនមានបានសម្រាប់ជាតិប៉ុន្តែដោយសារយើងភ្លេចប្រើភាពជាម្ចាស់ធ្វើឲ្យមនុស្សដែលថាឆ្កួតទៅចោះព្រោះដល់បញ្ច្រាស់ទឹះទៅហើយយកទៅប្រើប្រាស់ដើម្បីគ្រួសារខ្លួនឯងចំណិនពោះអានឹងអាត្មាមើលឃើញថាយើងមកដល់ពេលនេះដល់ពេលយើងរកការពឹតឃើញបង្ហាញការពឹតនឹងឲ្យទៅប្រជាពលរដ្ឋខ្មែរឲ្យទៅអ្នកគ្រប់ត្រួតអ្នកប្រជាធិបតេយ្យគេឃើញគេចូលរួមគេចូលរួមគាំទ្របញ្ចប់អាអំពើសហយងឃ្នងអំពើអយុធធัวអំពើនីតិនិភពនៅក្នុងព្រះរាជាណាចក្រកម្ពុជារីឯអ្នកចំនួនវិញកាលណាគេធ្វើផលិតផលត្រូវនឹងអតិថិជនរបស់គេកាត់មហាសេដ្ឋីគេមានគេបានប៉ុន្តែចំពោះអ្នកនយោបាយកាលណាធ្វើការងារដែលត្រូវហើយពលរដ្ឋចូលរួមអ្នកគាំទ្រចូលរួមបានជាជំនះណាអើប្រជាប្រិយទី1វាបានតែអ្នកនយោបាយស្នាដៃទី1វាបានតែអ្នកនយោបាយបានធ្វើធំបានអីចឹងទៅបានជាអ្នកនយោបាយល្អក៏ប៉ុន្តែក្រៅពីបានធ្វើធំបានជាអ្នកនយោបាយល្អជាតិឈ្នះណាជាតិខ្មែរយើងឈ្នះណាវិដែលអាត្មាចង់ធ្វើសប្ងៃអាត្មាលះបង់សប្ងៃអឺថាវាវិប្រេះហើយវាមានប្រពន្ធហើយណារ៉េតគេបានកូនប្រមាណហើយឯងមិននៅពូមិនទឿនណាវិនេះវាត្រូវមានប្រពន្ធមានកូនមានអីគេមានទីមានសម្បែងប៉ុន្តែថាជាតិយើងវាមិនទឿនឈ្នះដូរវាមិនទឿនបានអាត្មាថាអាត្មាមិនទឿនហ៊ានអាកាត់ដូចលោករងឈុនដែរវីរជនខ្មែរមួយរូបដែរគាត់ថាគាត់អត់យកប្រពន្ធទេបើសិនជាមិនដូររបបនេះបានគាត់ខ្សឹបប្រាប់គេប្រាប់ឯងរហូតដល់គាត់នៅកន្លោះរហូតដល់សប្ដាហ៍នេះអាត្មាមិនថាទេប៉ុន្តែអាត្មានៅបុររហូតមានន័យថាដូចគ្នាទៅនឹងរងឈុនដែរបើសិនជារបបមួយនេះនៅហើយមនុស្សដើរបញ្ច្រាស់ទឹះនៅតែដើររហូតដល់31ខែកុម្ភៈអាត្មានៅតែតស៊ូរហូតហើយបើសារអរិញនៃ31ខែកុម្ភៈហ្នឹងនៅតែធ្វើនយោបាយរដ្ឋត្រីងើបលើកអីអាត្មាប្រាថ្នានៅធ្វើតទៀតគាត់និយាយក្រោយមកតស៊ូទៀតជាមួយនឹងមនុស្សម្នាក់នេះចន្ទនពូអត់មានសត្រូវណាផ្សេងទេសត្រូវធំរបស់អាត្មាគឺអ្នកណាដែលធ្វើឲ្យខ្មែរកើតទុក្ខអ្នកណាធ្វើឲ្យខ្មែររងគ្រោះហ្នឹងចន្ទនពូអរគុណប្រគុណម្ចាស់អស់ប្រគុណដែលបានរៀបរាប់អំពីអតិថិជននេះយើងឃើញអង្គការដែលធ្វើការពាក់ព័ន្ធនឹងផ្នែកសិទ្ធិមនុស្សនឹងយើងមានអង្គការ Human Rights Watch អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Amnesty International អង្គការលើកលែងទោសអន្តរជាតិ The Global Witness អីនោះក៏ពួកគាត់បានចងក្រងស្រាវជ្រាវឯកសារមួយចំនួនហើយតាមព្រឹត្តិការណ៍នេះតើសិភៅសខាងក្រមប្រគុណម្ចាស់បានកំពុងតែរៀបចំនេះមានភាពផ្លែកគ្នាឬក៏អាចថាបញ្ចូលធាតុផ្សំនៃការពិតអង្គហេតុនៃពិតនោះវាខុសពីពួកគាត់យ៉ាងម៉េចឬក៏អាចថាជាការចងក្រងបញ្ចូលគ្នាបន្ថែមខ្លឹមសារបន្ថែមយ៉ាងម៉េចនេះប្រគុណម្ចាស់អរគុណណែញោមមុងរ៉េតវាមិនខុសគ្នាប្រមាណនេះប៉ុន្តែរញ្ចេះថ្មចង់ចម្រើនពូឲ្យញាតញោមបានជ្រាបអង្គការអន្តរជាតិដែលធ្វើការលើផ្នែកសិទ្ធិមនុស្សហ្នឹងគឺពួកគាត់ធ្វើជារបាយការណ៍កណាជារបាយការណ៍ដែលតាមព្រឹត្តិការណ៍ដែលបានកើតឡើងគ្រប់ព្រឹត្តិការណ៍ទាំងអស់គេធ្វើព្រឹត្តិការណ៍តាំងពីរត់ជនគ្នាងើបនៅកោះពេជ្រណែឥឡូវអ្នកណាអ្នកម្ចាស់កោះពេជ្រណែអ្នកណាអ្នកងើបឲ្យឬស្ពានកោះពេជ្រចូលអញ្ចឹងរបាយការណ៍របស់យើងនេះលើសពីការបង្ហាញនៅព្រឹត្តិការណ៍គឺយើងរកការពិតយើងរកឃាតករអ្នកនៅពីក្រោយខ្នងប៉ុន្តែវាអញ្ចេះពួកគាត់ធ្វើជារបាយការណ៍តាមផ្នែករីអេសភុសររបស់យើងនេះគឺយករបាយការណ៍គ្រប់ភាគីទាំងអស់ទាំងរបាយការណ៍អង្គការសហជីវជាតិរបាយការណ៍អង្គការសង្គមស៊ីវិលរបាយការណ៍តាមអ្នកកាសែតព័ត៌មានតាមអ្នកកាសែតព្រឹត្តិការណ៍ដែលអ្នកកាសែតគេបានចុះផ្សាយយកទាំងអស់នឹងមកចងក្រងឲ្យទៅជាបណ្ដុំឯកសារតែមួយហើយឲ្យចេញជាអនុសាសន៍ភាគច្រើនរបាយការណ៍ខ្លះមិនសូវមានអនុសាសន៍ទេគ្រាន់តែគេបង្ហាញព្រឹត្តិការណ៍ក៏ប៉ុន្តែយើងប្រមូលយកព្រឹត្តិការណ៍ទាំងអស់នោះមកចងក្រងឲ្យទៅជាបណ្ដុំព័ត៌មាននៃអង្គការកិច្ចការនៅក្នុងស្រុកខ្មែរហើយចេញជាយុទ្ធសាស្ត្រនិងជាអនុសាសន៍ដើម្បីធ្វើការបញ្ចប់អានិទុនភាពនៅក្នុងព្រះរាជាណាចក្រកម្ពុជានឹងហើយដែលជាភាគខុសផ្លេកគ្នាក៏ប៉ុន្តែការស្រាវជ្រាវគ្រប់ការស្រាវជ្រាវទាំងអស់ទម្រង់នៃការស្រាវជ្រាវគឺគេផ្ដោតទៅលើគេហៅ secondary data primary data និង secondary data
secondary data របស់គេគឺពើដែលមានដែលគេបានបោះពុំរួចហើយនៅក្នុងឯកសារនៅក្នុងសៀវភៅមានស្ថាប័នរបស់គេច្បាស់លាស់ RFA primary data របស់យើងឥឡូវនេះគណៈកម្មការស្រាវជ្រាវរបស់យើងបានជួបឧត្តមសេនីយ៍មន្តីជាង2នាក់នៅក្នុងជួររដ្ឋាភិបាលហ៊ុនសែនដើម្បីស្វែងរកការពិតមួយហើយឧត្តមសេនីយ៍ភាកច្រើនគឺគេស្អប់អំពើឃាតកម្មនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលសម្លាប់ពូជសាសន៍ឯងដូច្នេះហើយបានគេផ្ដល់ឱកាសឲ្យយើងបានជួបហើយយើងសម្ភាសមនុស្សយើងសម្ភាសជនរងគ្រោះអានឹងគេចាត់ទុកជា primary data ចិនដិនបងដូច្នេះយើងសង្ខេបមកវិញថាឯកសាររបស់អង្គការអន្តរជាតិរបស់អង្គការសង្គមស៊ីវិលជាឯកសារជាធាតចូលដ៏សំខាន់សម្រាប់ដំណើរការស្រាវជ្រាវរបស់គណៈកម្មការយើងហើយយើងផ្ដោតអារម្មណ៍លើឯកសារអស់នឹងហើយមិនត្រឹមតែប៉ុណ្ណោះសូម្បីតែសភូគីបានបោះពុំហើយនៅ Seeking for Justice in Cambodia នឹងគឺយើងបានទិញកំងមកដល់ហើយបណ្ដាការិយាល័យស្រាវជ្រាវរបស់យើងហើយដូច្នេះទាំងអស់សភូដែលពាក់ព័ន្ធនឹងអំពើប្លន់ដីធ្លីពាក់ព័ន្ធនឹងឃាតកម្មពាក់ព័ន្ធនឹងស្អីទាំងអស់ឲ្យតែជាផ្នែកមួយនៃអំពើនីតិរដ្ឋនឹងអយុធធននៅកម្ពុជាជាធាតចូលឬក៏ជាឯកសារចាំបាច់សម្រាប់យើងយកមកធ្វើការចងក្រងចឹងហ្នឹងពូកណាប្រគល់ម្ចាស់បើរៀបរាប់មើលទៅអង្គហេតុនេះគឺមានសពគ្រប់ហើយអាចសភៅនេះមានកម្រាស់ច្រើនតម្ពួរហើយយើងឃើញថាសភៅសបើផ្ដោតទៅលើការពិតបែបនេះតើវាអាចនឹងមានគុណភាពនៅក្នុងការយកមកធ្វើជាភស្តុតាងសម្រាប់រឿងតឡាកាផងហើយតឡាកានៅទីនេះចង់សម្ដៅទៅលើតឡាកាអន្តរជាតិតើសភៅសដែលប្រគល់ម្ចាស់កំពុងតែចងក្រងហ្នឹងអាចមានអាចនឹងសង្ឃឹមថារហូតដល់អាចជាឯកសារសម្រាប់ជាឯកសារយោងនៅក្នុងការប្តឹងដើម្បីទាមទាររកយុត្តិធម៌អីទៅកម្រិតអន្តរជាតិកើតទេបងចាស់បំណងរបស់យើងធ្វើស្របគ្នាបំណងរបស់យើងបើគ្រាន់តែបង្ហាញការពឹតឲ្យរកយុត្តិធម៌មិនបានអត់មាននេះទេដូចទិញឡានថ្មីបានខ្វះតកុងបើកអញ្ចឹងឡាននឹងនៅតែអត់មានប្រយោជន៍នៅឡើយដូច្នេះឡានថ្មីតកុងមានបទពិសោធន៍ផ្លូវល្អគឺវាបើបានលឿនហើយមានសុវត្ថិភាពទៀតយើងដើម្បីឲ្យដល់ទិសដៅរបស់យើងឯកសារនៃការស្រាវជ្រាវរបស់យើងជាឧបករណ៍សំខាន់ណាស់សម្រាប់ការរុញអំពើអយុត្តិធម៌នៅក្នុងកម្ពុជាទៅតុលាការអន្តរជាតិតុលាការអន្តរជាតិវាអាចស៊ីពេលពេលណាមួយដែលយើងអាចធ្វើបានអញ្ចឹងសូមឲ្យញាតិញោមកុំទន់បរំថាតើអត់មានអំណាចដោយគណៈបក្សសង្គ្រោះជាតិដោយគណៈកម្មការដែលថ្មកំពុងកាន់នេះអត់មានអំណាចផងតបដឹងអន្តរជាតិយ៉ាងម៉េចយើងបែងចែកចម្លើយជា2ចម្លើយទី1ដំណើរការនៃការរੋយុទ្ធធម៌មានទៅតុលាការតែម្ដងទេគឺរੋអង្គហេតុដូច្នេះយើងរੋមើលអំពើទាំងឡាយណាដែលជាអំពើឃាតកម្មរុញឲ្យកម្ពុជាយើងកើតទុក្ខដល់ថ្ងៃនេះណាយើងមានធ្វើតាំងនៅក្នុងដៃនៅយើងបានប្រមូលសាច់រឿងនឹងនៅក្នុងដៃយើងហើយនៅមុនយើងទៅប្តឹងតុលាការអញ្ចឹងមុននឹងប្តឹងតុលាការត្រូវមានរឿងមិនតែប្តឹងតុលាការអត់រឿងទេណាដូច្នេះទំនួននៃការស្រាវជ្រាវរបស់យើងអនាគតសៀវភៅសររបស់យើងនេះคล้ายជាឧបករណ៍កតិយុត្តឧបករណ៍ផ្លូវច្បាប់យោទៅតតាំងគ្នានៅតុលាការអន្តរជាតិនៅពេលដ៏សំរុំមួយអញ្ចឹងចម្លើយទី2ថាតើទៅតតាំងគ្នានៅអន្តរជាតិនៅពេលសំរុំមួយនៅពេលណាពេលដែលប្រជាពលរដ្ឋខ្មែរចូលរួមសកម្មភាពនយោបាយក្រោយពីគេដឹងឮអំពីការរកការពឹតហើយពជាប្រដ្ឋខ្មែរគេចូលរួមដើម្បីដូររបបនៅពេលដែលមានរបបមួយសំរុំដឹកនាំដោយយោពជាប្រដ្ឋជាធំជាប្រជាជនគេហៅប្រជាជនធិបតេយ្យគឺរែងយោពជាជនជាធំចឹងណាបងអញ្ចឹងក៏នៅពេលដែលអ້ອຍតម្លៃប្រជាជនជាធំមិនក្រុមគ្រូសាដើរបញ្ច្រាសទឹះជាធំអានឹងជាតិយើងសកសានហើយសប្ដាហ៍នេះដោយសារគ្រូសាដើរបញ្ច្រាសទឹះជាធំតាណាហ៊ុនសែនធិបតេយ្យណាមិនខេមរាធិបតេយ្យណាអានេះហ៊ុនសែនធិបតេយ្យណាហ៊ុនសែនអធិបតេយ្យហើយដល់ហ៊ុនសែនអធិបតេយ្យយូរយូរទៅអួតអាងទៅជាចរាធិបតេយ្យយកលួចលក់ដីជាតិឲ្យគេបោះប្រគល់ព្រំដែនឲ្យគេធ្វើប្រគល់ព្រំដែនឲ្យគេបោះតង់អាណានិយាយរឿងបោះតង់រឿងបោះប្រគល់ព្រំដែនចាប់ដាក់គុកប៉ានេះដល់ពូចោលួចចោលួចដីឲ្យបរទេសលួចដីជាតិឲ្យបរទេសអាហ្នឹងលួចដីជាតិមែនទេហើយព្រោះឲ្យគេបោះតង់656តង់មិនធ្វើមិនមួយម៉ាត់នឹងចោសុតហើយអ្នកណាថាមិនចោអាត្មាថាចិនដានពូព្រោះវាធម្មតាបើអ្នកការពារតែឃើញចោចូលទៀតគេស្រែកហើយអេអានេះអនជាងកាមេរ៉ាមិនចេះញ៉ៃទេកាមេរ៉ាបើថាវាឃើញចោចូលក៏ថតទុកអោយដែរអានេះនឹងតែភ្នែកស្អីទេដឹងភ្នែកកែបក៏មិនដឹងដែរគេចូលបោះតង់ដល់ទៅ256តង់ឲ្យធ្វើមិនដឹងមិនលឺហ្នឹងដូច្នេះចម្លើយទី2របស់យើងថាយើងនឹងរុញករណីនេះទៅតុលាការអន្តរជាតិដើម្បីយុត្តិធម៌អ្នកដែលធ្វើអំពើអយុត្តិធម៌រឹបសត្វវឹករឹបទោសវឹកមកហើយត្រូវតែប្រជុំមុខតុលាការហើយតុលាការមានទម្ងន់កាត់ទោសពួកនោះបានទាល់តែយើងមានភស្តុតាងធ
ធ្ងន់នៅក្នុងដៃដូច្នេះភឿតាំងធ្ងន់នៅក្នុងដៃរបស់យើងគឺយើងចាប់ផ្ដើមធ្វើបដតទៅលើអ្នកដឹកនាំបច្ចុប្បន្ននេះព្រោះយើងចាប់ផ្ដើមពី98មកដល់ថ្ងៃនេះតើមានអីកើតឡើងពី98មកដល់ថ្ងៃទី20ខែមកដល់ថ្ងៃទី20ខែសីហាឆ្នាំ2020នេះស្អីកើតឡើងពីក្រោយការបោះឆ្នោត98អ្នកណាទៅប្រកាសអភិគមនៅភាគអង្គើតហ្នឹងណាធ្វើមីចោលួយអរេងណែក្អី55ក្អីនៅសភាយើងរស់ទាំងអស់ណាព្រោះសក់ឯនេះចោនៅកណ្ដាលវាលមើលមិនឃើញចោនៅក្បែរវាងសោះលេឬមើលអត់ឃើញឥឡូវតើយើងរៀបចំវិធីស្រាវជ្រាវរកចោចំណិនពូកណាប្រគុណម្ចាស់តាមពិតទៅការតស៊ូនេះធ្វើពីឆ្ងាយណាស់ហើយខ្ញុំប្រកាសណាបានពិតពីខាងដើមហើយឃើញទេសភាពនៅខាង background របស់ប្រគុណម្ចាស់ហ្នឹងគឺមានអ្នកដែលនៅតាម Facebook ហ្នឹងក៏ចំណែនដែរថាទេសភាពនេះគួរឲ្យជាទីមនោរម្យណាស់ជាការពិតមុននឹងបិទបញ្ចប់ការជជែកគ្នានេះហើយយើងបានព័ត៌មានពិស្ដាអំពីសិភៅសហើយឥឡូវនេះចង់ដឹងទីតាំងរបស់អ្នកធ្វើសិភៅសនឹងវិញឃើញថាវត្តអារាមភ្នំសេរីដែលប្រគុណម្ចាស់ដែលកំពុងតែគង់នៅនេះគឺនៅជាបង្កាយនៅទីក្រុងលូវែលតាម25នាទីពីទីក្រុងលូវែលទេហើយនៅក្នុងកន្លែងដែលមានភាពសមស្របហើយថ្មីថ្មីនេះលើថាប្រគុណម្ចាស់បានទទួលសិទ្ធិស្របច្បាប់នៅក្នុងការកាន់កាប់ទីអារាមនឹងហើយយ៉ាងម៉េចទៅប្រគុណម្ចាស់មានធរណីការបន្តិចអំពីការព័ត៌មានចុងក្រោយនឹងតិចទៅអរគុណញោមមុងណារ៉េតដែលផ្ដល់ឱកាសនីតិចុងក្រោយអំពីការិយាល័យធ្វើការព្រោះបច្ចុប្បន្ននេះថ្មជួលការិយាល័យគេ2នៅអូឡូវែលដើម្បីធ្វើការរឿងកិច្ចការបោះពុំនេះហើយការិយាល័យទី1នៅលូវែលដែលមានបន្ទប់ធំទលាយសម្រាប់ធ្វើការមានផាសុកភាពហ្នឹងគឺផុតកំណត់នៅថ្ងៃទី1ខែកញ្ញាហើយនៅសល់ការិយាល័យមួយទៀតនៅលូវែលហ្នឹងយើងជួលទុកតដដែលពីព្រោះវត្តភ្នំសេរីនេះយើងទទួលបានសិទ្ធិកាន់កាប់ជាម្ចាស់វត្តភ្នំសេរីហើយមានទីតាំងចំណតរថយន្ត200អាចជួបជុំគ្នាបានហើយមានកន្លែងហែលទឹកនៅខាងក្រោយថ្មនេះកន្លែងស្ទឹងហើយដំណឹងល្អចេញពីគណៈកម្មការគីថាគីចង់យកកលែងខាងក្រោយអាត្មានេះជាកំពុងផែដើម្បីគីអមទូក2ម៉ោងគីឈប់ម្ដងឬ1ម៉ោងគីឈប់ម្ដងឲ្យមានផែតាមតំណៈតាមស្ទឹងនីមួយនីមួយហើយអាត្មាកំពុងតែរៀបចំឯកសារក្តារស្នាមនឹងធ្វើកិច្ចការនេះប៉ុន្តែស្រាប់តែមានពលរដ្ឋមានល្អថ្ងៃនេះថាគីចង់សហការស្រួលហើយយើងរួចមកខ្លួនមកពេលយើងបាក់រត់ច្បាប់យើងត្រូវតែជួយមកផ្នែកទៅវាចប់សេចក្តីចំណិនពូហើយយើងនៅមានសំណួរជាច្រើនទី1ថាក្រោយពីយើងផ្ដាល់ទីតាំងដីយើងវត្តយើងឲ្យទៅជារបស់សាធារណៈអាចចតអាចឈប់បាននឹងតើចរាចរណ៍វាធំប៉ុណ្ណាបើចរាចរណ៍វាធំរហូតដល់វត្តរវល់តែនឹងគេមកឈប់ទូកហ្នឹងយើងធ្វើបន់ធ្វើទៀនមកកើតយើងក៏ត្រូវពិចារណាដែរច្រើនពូហើយបញ្ហាមួយទៀតដែលយើងបានសិទ្ធិស្រុកគ្រប់គ្រងស្របច្បាប់នេះដើម្បីឲ្យវាទូលាយឲ្យយើងធ្វើការបានងាយស្រួលគឺយើងត្រូវរៀបចំប្លង់អាគារឲ្យទៅជាវត្តដើម្បីយើងទៅសុំសាលាក្រុងឲ្យគេអនុញ្ញាតឲ្យទៅជីវិតពេញលិញដែលមិនមែនគ្រាន់តែយើងទិញផ្ទះឲ្យឧបកិច្ចធ្វើវត្តដូច្នេះអាត្មាជំហាននៅចំពោះមុខបន្ទប់នេះគឺយើងគូប្លង់ដើម្បីទៅសុំសិទ្ធិដើម្បីឲ្យគេអនុញ្ញាតឲ្យយើងកែច្នៃតំបន់នេះឲ្យទៅជីវិតហើយអនាគតគម្រោង4ឆ្នាំនេះគឺអាត្មាធ្វើកន្លែងនេះឲ្យคล้ายទៅជាកន្លែងមួយមនោរម្យជាកន្លែងធ្វើបនផងកន្លែងជួយជាតិផងកន្លែងធ្វើយុបាយផងហើយអាត្មាអត់ទុំនេះទេចោព្រោះអានឹងវាជាសិទ្ធិសេរីភាពរបស់មនុស្សម្នាក់ដែលមានសិទ្ធិធ្វើយុបាយស្វ័យប្រវត្តិកើតមកគឺមានសិទ្ធិចូលរួមគ្រប់មជ្ឈដ្ឋានដែលច្បាប់អនុញ្ញាតនឹងចំណិនពូខ្ញុំអរគុណខ្ញុំមកនេះប្រគល់ម្ចាស់អញ្ចឹងមានន័យថាប្រគល់ម្ចាស់លែងពិបាកនឹងរត់ទៅរកវត្តដែលគេមិនស្វាគមន៍ដោយថាប្រគល់ម្ចាស់គេចោទថាធ្វើនយោបាយនឹងអាចអធិការវត្តកន្លែងផ្សេងផ្សេងនោះហាក់បីដូចជាមានប្រតិចង្អៀតចោះមកដល់ពេលនេះលែងចង្អៀតហើយព្រោះខ្លាចទៅជាប្រគ្រូចៅអធិការប្រចាំវត្តនឹងហើយឬយ៉ាងម៉េចប្រគល់ម្ចាស់ចៅអធិការខ្លួនឯងធ្វើវត្តខ្លួនឯងធ្វើចៅអធិការខ្លួនឯងអានឹងវាអត់មានណាត់តែងតាំងព្រោះរងចាំគីតេងតាំងប៊ូឡឹងទៅពេកក្បាលមានណាគីតេងតាំងឲ្យធ្វើចៅតការឥឡូវធ្វើវត្តខ្លួនឯងទៅចៅតការខ្លួនឯងហើយបើសិនតារបស់នឹងយើងធ្វើខ្លួនយើងចៅតការខ្លួនយើងអត់មានឧបសគ្គទីទេទី1ទី2ថ្មាអផងខឹងផងទី1ពេលដែលគីធ្វើបាបមិនអុយវត្តនៅយើងចេះតែខំធ្វើយើងធ្វើអត់ចប់អត់វត្តក៏ធ្វើធ្វើគូតឡានក៏ធ្វើយកសម្ភារៈដាក់គូតឡានដើរហើទៅផ្សព្វផ្សាយនិយាយទៅអត់ចប់នេះមានន័យថាបើយើងហែលកាត់វាលឬក៏សមុទ្រទុកសមត់ទុកលំបាកតាំងពីកន្លែងសឹងតាំងពីអីឡើងទៅហើយយើងតស៊ូបានណាមានន័យថាយើងជាមនុស្សម្នាក់ដែលហែលគ្រប់លំដាប់ហែលគ្រប់បញ្ហាដល់យើងហែលគ្រប់បញ្ហាដល់យើងបានកន្លែងមកកាន់កាប់បើមានបញ្ហាអីយើងស្រួលដោះទេព្រោះយើងហែលឆ្អែតហើយហ្នឹងបឹងប្រមាណសមត់ប្រមាណតលីប្រមាណហែលអស់ហើយដល់ហើយទៅវា
មោហេឡាសកងក្រោយនេះមិនយ៉ាប់ទេពោះសមុទ្ររបស់យើងយើងស្គាល់ភូមិសាស្ត្រហើយចឹងដែរពូខ្ញុំប្រកាសណាសូមអរប្រគុណប្រគុណម្ចាស់ណាដែលបានចំណាយពេលវេលាឲ្យបានសន្ទនាគ្នាពីរឿងសភៅសហើយក៏បានដឹងពីគម្រោងទីអារាមវត្តភ្នំសេរីនៅឯរដ្ឋ Massachusetts ក្បែរទីក្រុង Lowell ដែលមានប្រជាប្រដ្ឋខ្មែរយ៉ាងច្រើនកកករស់នៅនេះខ្ញុំប្រកាសណាសូមអរប្រគុណហើយក្រាបថ្វាយបង្គំលាប្រគំម្ចាស់ត្រឹមប៉ុណ្ណេះសិនអរគុណខ្ញុំមុងណារ៉េតនិងសហការីជូនពរសុខភាពល្អគណៈនៅលោកអ្នកនាងជាទីមេត្រីការផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីនៅពេលនេះចប់ត្រឹមតែប៉ុណ្ណេះខ្ញុំបាទមុងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមប្រសិទ្ធពរជ័យជូនដល់លោកអ្នកនាងសូមឲ្យជួបតែសេចក្តីចម្រើនរុងរឿងកំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោក